បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងវត្តមានរបស់លោកហ៊ុនសែននៅអឺរ៉ុបនោះដែរលោកហ៊ុនសែនថ្លែងសារគម្រាមដល់ពលរដ្ឋខ្មែរដែលនឹងចេញមុខធ្វើបាតកម្មប្រឆាំងវត្តមានរបស់លោកអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ានសហភាពអឺរ៉ុបនៅទីក្រុងប្រូសែលប្រទេសបែលហ្សិកលោកប្រាប់អ្នកគាំទ្រឲ្យថតរូបអ្នកចូលរួមបាតកម្មប្រឆាំងនឹងលោកនៅអឺរ៉ុបនោះហើយយកទៅបិទនៅប្រលានយន្តហោះអន្តរជាតិភ្នំពេញលោកថែមទាំងគម្រាមឲ្យតាមរកគ្រួសារពួកគេនៅក្នុងស្រុកខ្មែរទៀតផងមន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សចាត់ទុកសារគម្រាមរបស់លោកហ៊ុនសែនថាជាអំពើខុសច្បាប់រំលោភលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយធ្ងន់ធ្ងរបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះសារនយោបាយដំបូងដែលលោកហ៊ុនសែនលើកមកនិយាយនៅមុខអ្នកគាំទ្រជាង 2000 នាក់នៅទីក្រុងប្រូសែលប្រទេសបែលហ្សិកកាលពីយប់ថ្ងៃទី12ធ្នូគឺលោកបានលើកសរសើរពីស្នាដៃដឹកនាំរបស់លោកនិងថ្លែងសារនយោបាយឌឺដងឲ្យមេបកប្រឆាំងលោកសំរងស៊ីនិងប្រជាពលរដ្ឋអឺរ៉ុបដើមកំណត់ខ្មែរដែលត្រៀមធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅទីនោះនៅថ្ងៃទី14ធ្នូលោកសែនប្រាប់ទៅក្រុមអ្នកគាំទ្រនៅអឺរ៉ុបឲ្យត្រៀមថតមុខអ្នកចូលរួមបាតកម្មប្រឆាំងនឹងលោកនៅអឺរ៉ុបដើម្បីទុកយកទៅបិទនៅឯប្រលានយន្តហោះហើយលោកថែមទាំងគម្រិតកំហែងដល់គ្រួសាររបស់ពួកគេនៅឯកម្ពុជាថែមទៀតផងអ្នកដែលប្រកបឱកាសឲ្យគេធ្វើបាតកម្មប្រឆាំងខ្ញុំល្អបំផុតចេញមុខមកដឹកនាំបាតកម្មនៅប្រទេសថ្ងៃ14នោះបានមកប្រមូលមកអឺរ៉ុបពួកយើងក៏ចាំថតដែរចាំមើលបានប្រហែលហើយថតឲ្យបានមុខទៀតមើលសនុកស្រួលយកទៅបិទនៅពោចតបអីចឹងមិនមែនគម្រាមថាមកចូលស្រុកអីទេប៉ុន្តែចង់ដឹងមុខនេះឯងហើយក៏ចង់តាមរកគ្រួសារនេះឯងនៅក្នុងស្រុកខ្មែរតើមិនទៅហើយសារគម្រិតកំហែងរបស់លោកហ៊ុនសែនបែបនេះគឺនៅបន្ទាប់ពីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងបរដ្ឋខ្មែររស់នៅអឺរ៉ុបរាប់រយនាក់នឹងត្រូវប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅកិច្ចប្រជុំកំពូលអាស៊ានសហភាពអឺរ៉ុបនៅទីក្រុងប្រូសែលប្រទេសបែលហ្សិកនៅថ្ងៃទី14ធ្នូឆ្លើយតបនឹងរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងលោកម៉ែនសុថាវរិនចាត់ទុកថាសារគម្រាមកំហែងរបស់លោកហ៊ុនសែននេះកំពុងតែបង្ហាញឲ្យសហគមន៍អន្តរជាតិមើលឃើញថាលោកហ៊ុនសែនកំពុងតែដឹកនាំប្រទេសបែបផ្ដាច់ការនិងបំបិទសិទ្ធិពលរដ្ឋលោកបញ្ជាក់ថាពលរដ្ឋខ្មែររស់នៅតាមបណ្ដាប្រទេសនៃសហភាពអឺរ៉ុបរាប់រយនាក់នឹងធ្វើដំណើរតាមយន្តហោះរថភ្លើងនិងរថយន្តក្រុងទៅកាន់ទីក្រុងប្រូសែលតាមការគ្រោងទុកដដែលដើម្បីចូលរួមធ្វើបាតកម្មតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែនលោកម៉ាន់ស្ថាវរិទ្ធបានដឹងថាមុនពេលធ្វើបាតកម្មនេះក្រុមយុវជនគណបកសង្គ្រោះជាតិបានយកញត្តិដែលចុះហត្ថលេខាដោយបរិវត្តនៅអឺរ៉ុបដើមកំណត់ខ្មែរដាក់ជូនស្ថាប័នសហភាពអឺរ៉ុបកាលពីថ្ងៃទី12ធ្នូរួចហើយដើម្បីជំរុញរដ្ឋាភិបាលកម្ពុជាឲ្យគោរពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយត្រូវបើកលំហសិទ្ធិសេរីភាពប្រជាពលរដ្ឋសង្គមស៊ីវិលអ្នកសារព័ត៌មានហើយត្រូវដោះលែងអ្នកនយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញទេដែលអ្នកជាតបតៃគឺគេប្រជាប្រដ្ឋគេមានសិទ្ធិធ្វើនយោបាយគេមានសិទ្ធិគ្រប់គ្រងនិងមិនគ្រប់គ្រងអញ្ចឹងសារនយោបាយលោកហ៊ុនសែននេះគឺបង្ហាញឲ្យសភាអឺរ៉ុបគេឃើញគេថាគាត់ជាជនបដិការពិតប្រាកដហើយប្រជាប្រដ្ឋខ្មែរដែលនៅនេះគេមិនរៀថយគេនឹងធ្វើជាខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលគាត់មករស់នៅលទ្ធិនៅប្រទេសប្រជាធិបតេយ្យនេះគេនឹងបង្កើនសកម្មភាពតទៅទៀតដើម្បីប្រឆាំងនឹងគោលនយោបាយដែលជនបដិការគាត់ធ្វើនេះជុំវិញនឹងរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាការចេញធ្វើបាតកម្មដោយសន្តិវិធីនៅក្នុងប្រទេសប្រកាន់របបប្រជាធិបតេយ្យមានខុសច្បាប់នោះទេលោកយល់ថាសារគម្រាមកំហែងដល់ក្រុមគ្រួសារនៅក្នុងស្រុកដើម្បីដាក់សម្ពាធលើអ្នកតវ៉ានៅក្រៅប្រទេសគឺជាការបង្ហាញរូបភាពកាន់តែអាក្រក់ដល់សង្គមនិងធ្វើឲ្យប៉ះពាល់ដល់គោលការណ៍ប្រជាធិបតេយ្យថែមទៀតផងលោកស្នើដល់រដ្ឋាភិបាលឲ្យងាកមកស្ដាប់មតិរបស់ប្រជាពលរដ្ឋនិងរៀបចំការប្រកួតប្រជែងបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌វិញប្រសើរជាងបើថាមតិនឹងវិភាគតិចក្រោយវិភាគច្រើនក៏ដោយគាត់ថាសូមឲ្យអ្នកដឹកនាំទាំងអស់ហ្នឹងងាកទៅគោរពមតិប្រឆាំងឬក៏មតិមិនស្របជាមួយយើងហ្នឹងបាទដើម្បីយកមកធ្វើការថ្លឹងថ្លែងពិចារណាដើម្បីដោះស្រាយអានេះវាជារឿងមួយដែលល្អសម្រាប់អ្នកដឹកនាំទៅវិញប៉ុន្តែផ្ទុយទៅវិញបើសិនបើយើងធ្វើការប្រើប្រាស់នៅយន្តការក្នុងការគម្រាមកំហែងរដ្ឋបတ်សេរីភាពទាំងអស់ហ្នឹងខ្ញុំថាអានឹងវាកាន់តែធ្វើឲ្យមហាជនមើលឃើញអំពីការដឹកនាំមិនល្អកាន់តែធ្វើឲ្យមហាជនមើលឃើញអំពីរូបភាពនៃការដឹកនាំបែបរបៀបជាលក្ខណៈផ្ដាច់ការមិនដើរស្របទៅតាមប្រជាធិបតេយ្យនោះទេស្រដៀងគ្នាដែរអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាការចេញបាតកម្មរបស់បរិវត្តខ្មែរនៅសហភាពអឺរ៉ុបប្រឆាំងនឹងការដឹកនាំរបស់លោកហ៊ុនសែនកន្លងមកដែលពួកគេយល់ថាមិនត្រឹមត្រូវគឺជាការអនុវត្តសិទ្ធិសេរីភាពនៅក្នុងសង្គមប្រជាធិបតេយ្យផ្ទុយទៅវិញលោកថាសារគម្រាមក្រុមបាតកោនៅសហភាពអឺរ៉ុបនិងគ្រូសានៅស្រុកខ្មែរនេះគឺជាការរំលោភសិទ្ធិសេរីភាពបញ្ចេញមតិបរិវត្តនិងរំលោភលើរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរ
នេះគឺជាសារគម្រាមកំហែងខ្លាំងមែនទែនទៅលើពលរដ្ឋដែលកំពុងតែរស់នៅលើប្រទេសប្រជាធិបតេយ្យហើយនឹងទៅលើបងប្អូនរបស់ពលរដ្ឋទាំងអស់នោះដែលនៅក្នុងប្រទេសកម្ពុជាវាជាការរំលោភទៅលើសិទ្ធិសេរីភាពនៃការបញ្ចេញមតិរំលោភទៅលើសិទ្ធិសេរីភាពនៃការធ្វើកោតកម្មដោយអហិង្សាដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាសារនេះទោះបីជាគាត់ផ្ញើពីសហភាពអឺរ៉ុបមកក៏ដោយក៏ប៉ុន្តែវាប៉ះពាល់ខ្លាំងមែនទែនចំពោះច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាហ្នឹងទី1ទី2គឺប៉ះពាល់ទៅលើលទ្ធិប្រជាធិបតេយ្យមាត្រា2នៃច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីចែងថាច្បាប់នេះមានគោលបំណងធានាការពារសេរីភាពខាងបញ្ចេញមតិរបស់ប្រជាពលរដ្ឋខ្មែរតាមរយៈការធ្វើបាតកម្មដោយសន្តិវិធីមាត្រា4នៃច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីដដែលនេះចែងថាបាតកម្មដោយសន្តិវិធីសំដៅលើការប្រមូលផ្ដុំគ្នាឬការដង្ហែក្បួនដោយមនុស្សមួយក្រុមដើម្បីទាមទារតវ៉ាសម្ដែងជាសាធារណៈនៅមនោសញ្ចេតនាគំនិតឬឆន្ទៈរបស់ខ្លួនតាមរូបភាពឬមធ្យោបាយផ្សេងដោយសន្តិវិធីចំណែកសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សវិញមាត្រា27ចែងដែរថាមនុស្សគ្រប់រូបមានសិទ្ធិចូលរួមដោយសេរីក្នុងជីវភាពវប្បធម៌របស់ខ្លួនដោយឡែកមាត្រា35នៃរដ្ឋធម្មនុញ្ញកំណត់ថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ហើយសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលការពិនិត្យនិងដោះស្រាយដោយអង្គការរដ្ឋផ្ទុយទៅវិញក្រុមអ្នកការពារសិទ្ធិមនុស្សលើកឡើងថាសារគម្រាមរបស់លោកហ៊ុនសែនដែលថាតាមថតរូបអ្នកទៅបាតកម្មប្រឆាំងនឹងលោកនិងថែមទាំងប្រមានមិនឲ្យចូលស្រុកទៀតនេះគឺជារឿងផ្ទុយពីរដ្ឋធម្មនុញ្ញនិងគោលការណ៍សិទ្ធិមនុស្សជាសកលពួកគេលើកឡើងថាលោកហ៊ុនសែនកំពុងតែដឹកនាំប្រទេសបែបផ្ដាច់ការនិងបិទសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិប្រមូលផ្ដុំសិទ្ធិអង្គការសង្គមស៊ីវិលនិងសិទ្ធិសារព័ត៌មានជាដើមក្រុមអ្នកការពារសិទ្ធិមនុស្សបានហៅសន្តិភាពក្រោមការដឹកនាំរបស់លោកហ៊ុនសែនគឺជាសន្តិភាពคล้ายៗនិងសន្តិភាពសម្រាប់តែក្រុមបកពួករបស់លោកតែប៉ុណ្ណោះពួកគេបានលើកឡើងថាលោកហ៊ុនសែនកំពុងតែទាញយកកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខរបស់ត្រកូលហ៊ុនរបស់លោកពួកគេលើកឡើងថាលោកហ៊ុនសែនកំពុងតែទាញយកកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមគ្រួសារត្រកូលហ៊ុនរបស់លោកខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទរឿងរ៉ាវពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដដែលនេះក្រុមអ្នកវិភាគលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងព្យាយាមបញ្ចុះបញ្ចូលឲ្យពលរដ្ឋនៅសហភាពអឺរ៉ុបដើមកំណើតខ្មែរឲ្យស្ញប់ស្ញែងនៅស្នាដៃដឹកនាំរបស់លោកជាពិសេសឲ្យគ្រប់គ្រងត្រកូលហ៊ុនក្នុងការដឹកនាំប្រទេសបន្តពួកគេថាលោកហ៊ុនសែនថែមទាំងប្រើប្រាស់ទឹកដីប្រជាធិបតេយ្យដើម្បីគំរាមកំហែងវាយប្រហារអ្នករិះគន់លោកដើម្បីរក្សាអំណាចរបស់លោកតទៅទៀតបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការអភិរក្សព្រៃឈើនៅតំបន់ផ្សេងៗនៅក្នុងប្រទេសកម្ពុជានេះវិញតំណាងសហគមន៍ការពារព្រៃឈើមកពីខេត្តចំនួន3ទទូចឲ្យភាគីពាក់ព័ន្ធចូលរួមថែរក្សាព្រៃឈើដែលនៅសេសសល់ចុងក្រោយនៅតាមតំបន់ដែលពួកគេកំពុងរស់នៅការអំពាវនាវនេះធ្វើឡើងនៅពេលដែលតំណាងសហគមន៍ការពារព្រៃឈើ3រូបបានទៅចូលរួមនៅក្នុងសន្និសីទអន្តរជាតិស្តីពីជីវៈចម្រុះនៅទីក្រុងម៉ូរ៉ាអាល់ប្រទេសកាណាដាតំណាងសហគមន៍ទាំង3រូបនោះរួមមានព្រះតេជគុណថូធូរ៉ូប្រធានសហគមន៍ព្រៃសង់រុក្ខាវ័នក្នុងខេត្តរតនមានជ័យតំណាងសហគមន៍ព្រៃឡង់ក្នុងខេត្តកំពង់ធំលោកហ៊ឿនសុភីបនិងតំណាងសហគមន៍ព្រៃព្រះរកានៅក្នុងខេត្តព្រះវិហារគឺលោកសុតសាវនតំណាងទាំង3រូបនេះមានឱកាសចូលរួមនៅក្នុងសន្និសីទពិភពលោកនេះដើម្បីចែករំលែកពីបទពិសោធន៍ការពារព្រៃឈើនៅកម្ពុជានិងសិក្សាបទពិសោធន៍ពីបណ្ដាប្រទេសធំៗមួយចំនួនដែលចូលរួមនៅក្នុងសន្និសីទនោះតំណាងសហគមន៍ព្រៃរុក្ខាវ័នព្រះតេជគុណថូធូរ៉ូលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់តំណាងសហគមន៍ទាំង3ថាយើងទាំងអស់គ្នាមិនអាចរស់បានទេបើមិនមានព្រៃឈើហេតុនេះព្រះតេជគុណអំពាវនាវឲ្យគ្រប់ភាគីចូលរួមការពារព្រៃឈើមិនថាអាជ្ញាធរបព្វជិតសាសនានិងអ្នកពាក់ព័ន្ធដទៃទៀតនោះឡើយតំណាងសហគមន៍ការពារព្រៃឡង់នៅខេត្តកំពង់ធំលោកហ៊ឿនសុភីបថ្លែងប្រាប់វិទ្យុអស៊ីសេរីកាលពីយប់ថ្ងៃទី13ខែធ្នូម្សិលមិញថាអ្វីដែលលោកបានរៀនសូត្របានពីសន្និសីទពិភពលោកនេះគឺព្រៃឈើធនធានធម្មជាតិអាចគង់វង្សបានទាល់តែមានការចូលរួមពីគ្រប់ភាគីជាពិសេសគឺការចូលរួមពីសហគមន៍មូលដ្ឋានដោយមានការជំរុញលើកទឹកចិត្តពីសំណាក់រដ្ឋាភិបាលចំណែកតំណាងសហគមន៍ព្រៃព្រះរកាលោកសុតសាវនបានលើកឡើងដែរថាជនជាដើមគួយរួមទាំងរូបលោកផងនៅអាស្រ័យលើផលអនុផលព្រៃឈើលើពីនេះលោកថាជនជាតិគួយជឿជាក់ព្រៃគឺជាជំរករបស់ដូនតាដែលបន្តរាប់សិបជំនាន់មកហើយទោះយ៉ាងណាមកទល់នឹងពេលនេះសហគមន៍ព្រៃឈើទាំង3នេះ
ជួបបញ្ហាប្រឈមជាច្រើនដែលជាការលំបាកនៅក្នុងការការពារព្រៃឈើនៅក្នុងសហគមន៍ឲ្យគង់វង្សក្នុងនោះរួមមាននៅតំបន់ព្រៃឡង់ដែលអាជ្ញាធររារាំងមិនឲ្យសហគមន៍ចូលទៅល្បាតព្រៃឈើជាង2ឆ្នាំមកហើយចំណែកសហគមន៍ព្រៃព្រះរកាក៏ជួបបញ្ហាដីធ្លីជាមួយនឹងក្រុមហ៊ុនចិនរីឯសហគមន៍ព្រៃសង់រុក្ខវ័នតែតែជួបប្រទះបញ្ហាខ្វះខាតធនធានចាំបាច់ដើម្បីការពារព្រៃលើពីនេះទៀតជីវភាពរបស់ប្រជាសហគមន៍ក៏ខ្វះខាតដោយសារតែមិនអាចពឹងអាស្រ័យធនធានធម្មជាតិបានដូចមុនចំណែកតំណាងសហគមន៍មួយចំនួនត្រូវបានជាប់ពន្ធនាគារឬជាប់បណ្ដឹងនៅតុលាការដោយសារតែការងារការពារព្រៃឈើរបស់ពួកគេបាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកងាកមកមើលបញ្ហាមជ្ឈមណ្ឌលសង្គមគិច្ចព្រៃស្ពឺវិញម្ដងអតីតអ្នកជាប់ឃុំនៅមណ្ឌលសង្គមគិច្ចព្រៃស្ពឺនិងមន្ត្រីសិទ្ធិមនុស្សចោទប្រកាន់ថាមណ្ឌលព្រៃស្ពឺមិនមែនជាកន្លែងបណ្ដុះបណ្ដាលវិជ្ជាជីវៈទេប៉ុន្តែជាកន្លែងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាកន្លែងឃុំខ្លួនមនុស្សខុសច្បាប់មន្ត្រីរដ្ឋាភិបាលឆ្លើយតបថាបើសិនជាមានករណីបែបនេះមែនកើតឡើងនោះរដ្ឋាភិបាលនឹងចាត់វិធានការបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋារាយការណ៍ជុំវិញព័ត៌មាននេះអតីតអ្នកជាប់ឃុំនៅមណ្ឌលសង្គមគិច្ចព្រៃស្ពឺលើកឡើងថាការគ្រប់គ្រងអ្នកជាប់ឃុំនៅមណ្ឌលសង្គមគិច្ចព្រៃស្ពឺធ្វើឡើងគ្មានរបៀបគ្មានការទទួលខុសត្រូវគ្មានអនាម័យហើយគ្មានអាហារសមរម្យឲ្យអ្នកជាប់ឃុំហើយដាក់មនុស្សចម្រុះក្នុងកន្លែងតែមួយចំណែកមន្ត្រីសិទ្ធិមនុស្សស្នើទៅរដ្ឋាភិបាលគូចាត់វិធានការដោះស្រាយបញ្ហានេះជាបន្ទាន់ស្របពេល1ឆ្នាំចុងក្រោយនេះអ្នកជាប់ឃុំ12នាក់បានឈឺស្លាប់ជាបន្តបន្ទាប់ដោយមិនទទួលបានការព្យាបាលត្រឹមត្រូវអតីតអ្នកជាប់ឃុំនៅមណ្ឌលសង្គមគិច្ចព្រៃស្ពឺហើយជាអតីតសកម្មជនដីធ្លីលោកស្រីជំងាន់មានប្រសាសន៍ថាមណ្ឌលសង្គមគិច្ចព្រៃស្ពឺជាកន្លែងគួរឲ្យខ្លាចលោកស្រីរំលឹកថាការពីលោកស្រីជាប់ឃុំនៅទីនោះអំឡុងឆ្នាំ2013ដោយសារការទាមទាររកដំណោះស្រាយចំនួនដីធ្លីលោកស្រីនិងសកម្មជនបរិយាកាសជា30នាក់ផ្សេងទៀតត្រូវបានអាជ្ញាធររាជធានីភ្នំពេញបញ្ជូនទៅឃុំខ្លួននៅទីនោះដោយត្រូវគេងក្នុងបន្ទប់រួមគ្នាដោយគ្មានក្រែគ្មានភួយគ្មានកន្ទេលហើយគ្មានខ្នើយលោកស្រីដឹងថាទូរឿងកន្លងផុតទៅជា9ឆ្នាំហើយក្តីក៏លោកស្រីនៅចាំមិនភ្លេចទេគឺលោកស្រីនិងអ្នកជាប់ឃុំផ្សេងៗត្រូវបរិភោគបាយក្រហមហើយបន្លែស្ងោរជាមួយសាច់ជ្រូកមានសុទ្ធតែរោមបាយគេនោះក្រហមហើយចង់និយាយដូចពោតក្បាលអញ្ចឹងចាដល់ពេលហើយទៅខ្ញុំមើលទៅអាសឡគេមកគោមធំសឡគេហ្នឹងគេលីងតែស្គរឲ្យចាក់ហើយអាខ្លាញ់ជ្រូកគេហើយអាដេញណែរោមជ្រូករោមចារោមមិនដែលដល់ត្រាខ្ញុំថាអូគេធ្វើឲ្យហូបអញ្ចឹងខ្ញុំពេលហ្នឹងប៉ុន្តែខ្ញុំឃ្លាតមែនទេខ្ញុំលេបអត់ចូលលោកស្រីជំងាន់រៀបរាប់ទៀតថាអាជ្ញាធរបានដាក់អ្នកជាប់ឃុំរួមមានអ្នកសំទានជនគ្មានទីពឹងជនវិកលចរិតនិងអ្នកជាប់ឃុំនៅមានជំងឺប្រចាំកាយផ្សេងៗដោយគ្មានការបែងចែកកន្លែងឃុំខ្លួនឲ្យបានត្រឹមត្រូវនោះទេលោកស្រីដឹងថានៅទីនោះគ្មានទឹកស្អាតប្រើប្រាស់នោះទេដោយអ្នកជាប់ឃុំទាំងអស់ត្រូវនាំគ្នាទៅងូតទឹកស្រាអ្នកណាថានេះអីអញ្ចឹងដល់ពេលចឹងយើងជាមនុស្សជានឹងទៅឃើញសភាពបែបហ្នឹងនោះរៀងខ្លាចទោះបីនៅគ្នាច្រើនហ្នឹងរៀងញើតខ្លាចងូតទឹកពេញស្រះហ្នឹងច្បាច់គ្នាលេងអីចឹងណាស្រីប្រុសហ្នឹងច្រឡំគ្នាហ្នឹងប៉ុន្តែគាត់ថាគេចាក់ថ្នាំការពារឲ្យមានកូនមានចៅអីចឹងណាអតីតសកម្មជនដីធ្លីរបស់អាមេរិកឡាលោកស្រីជំងាន់រួមលើកទៀតថានៅត្រង់នៅទីនោះមិនបានលោកស្រីនឹងប្រមមានបញ្ហាដីធ្លីផ្សេងទៀតបាននាំគ្នាលួចរត់ពីមណ្ឌលព្រៃស្ពឺក្រោយនៅទីនោះបានត្រឹម1សប្តាហ៍លោកស្រីបញ្ជាក់ទៀតថាអ្នកឃុំខ្លួននៅទីនោះគឺអាជ្ញាធរយកអ្នកជាប់ឃុំទៅចោលដោយគ្មានការមើលថែឬក៏បង្រៀនវិជ្ជាជីវៈអ្វីទេមណ្ឌលសង្គមគិច្ចព្រៃស្ពឺនៅក្រោមការគ្រប់គ្រងនៃក្រសួងសង្គមគិច្ចអតីតយុវជននិងយុវនីតិសម្បទាដែលមានទីតាំងនៅសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលជាទីកន្លែងដែលអាជ្ញាធរបានចាប់ប្រមូលមនុស្សទាំងចាស់ទាំងក្មេងនៅតាមចិញ្ចើមផ្លូវអ្នកគ្មានទីជម្រកអ្នកប្រើប្រាស់គ្រឿងញៀនស្ត្រីរស់ស៊ីផ្លូវភេទជនវិកលចរិតព្រមមានបញ្ហាដីធ្លីពិសេសនៅពេលដែលរដ្ឋាភិបាលរៀបចំកិច្ចប្រជុំអន្តរជាតិធំៗម្ដងអាជ្ញាធរក៏ប្រមូលចលនាថាអ្នកសុំទាននិងស្ត្រីប្រកបរបររស់ស៊ីផ្លូវភេទជាដើមដើម្បីយកទៅឃុំនៅទីនោះសប្តាហ៍ថ្ងៃអាជ្ញាធរកំពុងឃុំអ្នកគ្មានទីពឹងជាង400នាក់មន្ត្រីសិទ្ធិមនុស្សបញ្ជាក់ថាទៅតាមគោលការណ៍មណ្ឌលសង្គមគិច្ចនេះជាកន្លែងផ្ដល់ជំនាញវិជ្ជាជីវៈដល់អ្នកដែលគ្មានទីពឹងក្តីក៏រដ្ឋាភិបាលមិនបានយកចិត្តទុកដាក់ឬក៏អើពើដល់អ្នកគ្មានទីពឹងទៅនេះទេជាងនេះទៅទៀតអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិរកឃើញជាញញប់ថាអ្នកជាប់ឃុំនៅទីនោះរងការវាយដំខ្វះអាហារហូបចុកនិងការមើលថែទាំសុខភាពរហូតដល់អ្នកជាប់ឃុំខ្លះបានស្លាប់និងធ្វើអត្តឃាតជាដើមកាលពីថ្ងៃទី7ខែធ្នូអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាចាប់តាំងពីខែកក្កដារហូតមកទល់ពេលនេះមានអ្នកជាប់ឃុំនៅមណ្ឌលសង្គមគិច្ចព្រៃស្ពឺ12នាក់បានឈឺស្លាប់ដោយសារខ្វះការយកចិត្តទុកដាក់ពីមន្ត្រីគ្រប់គ្រងនៅទីនោះនាយកទទួលបន្ទុកកិច្ចការទូតនៅអង្គការលីកាដូលោកអំសំអាតរិះគន់ថាមណ្ឌលសង្គមគិច្ចព្រៃស្ពឺមិនមែនជាកន្លែងជួយសង្គ្រោះមនុស្សទេប៉ុន្តែវាបានក្លាយជាកន្លែងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលោកបន្តថារដ្ឋាភិបាលមិនបានកែលម្អមណ្ឌលព្រៃស្ពឺគួរកត់សម្គាល់ទេលោកថាជាង10ឆ្នាំមកនេះនៅពេលអង្គការសិទ្ធិមនុស្ស
រកឃើញថាមានការរំលោភសិទ្ធិមនុស្សនៅមណ្ឌលព្រៃស្ពឺទើបបញ្ញត្តិធរកែលម្អចំណុចខ្លះប៉ុន្តែបានមករយៈស្ថានភាពនៃការរំលោភសិទ្ធិមនុស្សកើតមានដដែលមន្ត្រីសិទ្ធិមនុស្សលោកអំសម្បត្តិនៅតែស្នើទៅរដ្ឋាភិបាលគួរបិទមណ្ឌលព្រៃស្ពឺតែម្ដងបាទកន្លងមកយើងក៏បានចោះទៅមណ្ឌលនឹងដែរហើយក៏មានការជួបជាមួយសាកសីឬក៏អីមួយចំនួនដូចនៅក្នុងរបាយការណ៍មុនដែលបានអង្គការលីកាដូបានបង្ហាញអញ្ចឹងនៅតាមជញ្ជាំងនៅតាមអីគឺមានការសរសេរដោយជនដែលជាប់ឃុំនៅទីនោះវាហាក់បីជាឋាននរកសម្រាប់ពួកគាត់ចង់ដែរតាក់ទងរឿងនេះវិទ្យុអេស៊ីសរ៉ៃមិនបានសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងសង្គមគិច្ចលោកតូចានីនិងប្រធានមន្ត្រីសង្គមគិច្ចអតីតយុវជននិងយុវនីតិសម្បទារាជធានីភ្នំពេញអ្នកស្រីមុំច័ន្ទនីបានណឡៃទេនៅថ្ងៃទី13ខែធ្នូចំណែកប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានយល់ថានៅពេលអង្គការសង្គមស៊ីវិលរកឃើញពីភាពមិនប្រក្រតីបែបនេះអាចនឹងមានការស៊ើបអង្កេតបើទោះបីជាបែបនេះក្តីលោកផៃសិផានថាការស៊ើបអង្កេតបែបណាគឺអាស្រ័យលើស្ថាប័នឬក៏ក្រសួងជំនាញដែលមើលការខុសត្រូវមណ្ឌលព្រៃស្ពឺលោកថាបើសិនមានការរកឃើញមណ្ឌលសង្គមគិច្ចព្រៃស្ពឺមានការរំលោភសិទ្ធិមនុស្សបែបនេះមែនរដ្ឋាភិបាលអាចនឹងកែលម្អឬក៏ឈានដល់បិទមណ្ឌលនេះតែម្ដងអត់ថាដីក្នុងដែនសមត្ថកិច្ចរបស់ខ្ញុំអត់មានចម្លើយទេអានេះក្រសួងមហាផ្ទៃបន្ទាប់ពីធ្វើរបាយការណ៍ស៊ើបអង្កេតច្បាស់ជាមានរបាយការណ៍ហើយនៅក្នុងរបាយការណ៍នេះយើងធ្វើថាច្បាស់ជាមានការវិតម្លៃបន្តទៅទៀតដូចជាមួយនឹងការកែលម្អឬក៏បិទតែម្ដងតាក់ទងរឿងនេះអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកតាអូនធ្លាប់ប្រាប់វិទ្យុអេស៊ីសរ៉ៃឲ្យដឹងកាលពីថ្ងៃទី9ខែធ្នូថាគណៈកម្មាធិការសិទ្ធិមនុស្សរដ្ឋាភិបាលនឹងចុះអង្កេតករណីរំលោភសិទ្ធិមនុស្សនៅមណ្ឌលសង្គមគិច្ចមួយនេះជុំវិញរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សារករណាយល់ថារបាយការណ៍របស់អង្គការលីកាដូនិងអង្គការសិទ្ធិមនុស្សអន្តរជាតិផ្សេងទៀតអំពីការរំលោភសិទ្ធិមនុស្សនៅមណ្ឌលព្រៃស្ពឺគឺជារបាយការណ៍ដែលអាចទូចចិត្តបានមន្ត្រីសិទ្ធិមនុស្សរំនេះចង់ឃើញរដ្ឋាភិបាលកែលម្អមណ្ឌលព្រៃស្ពឺឲ្យខ្លាយជាកន្លែងមានការគោរពសិទ្ធិមនុស្សហើយជាកន្លែងផ្ដល់ភាពកក់ក្ដៅព្រមទាំងផ្ដល់ជំនាញដល់ជនគ្មានទីពឹងដើម្បីឲ្យពួកគេខ្លាចចំនួនថ្មីពេលចាក់ចេញពីទីនោះគួរតែយកមើលទៅពិនិត្យមើលឡើងវិញទៅលើជននីមួយៗហ្នឹងតើអាចព្យាបាលគាត់ឲ្យស្ថានភាពល្អប្រសើរទេបើមិនប្រសើរគួរតែដាក់ដាច់ដោយឡែកដោយរបៀបម៉េចណាហើយអ្នកដែលល្អប្រសើរគួរតែយកទៅព្យាបាលឲ្យមានភាពល្អប្រសើរទៅហើយបណ្ដុះបណ្ដាលវិជ្ជាជីវៈគេឲ្យមានជំនាញចំណេះបច្ចេកទេសគ្រប់គ្រាន់ដើម្បីធ្វើសម្ភារៈកម្មត្រឡប់ទៅភូមិស្រុកវិញឲ្យមានមុខរបរមានការងារធ្វើបានត្រឹមត្រូវអាហ្នឹងគឺជាការគេហៅថាការលើកស្ទួយនិងការពារសិទ្ធិរបស់ប្រជាពលរដ្ឋហើយអង្គការលីកាដូលើកឡើងថាមណ្ឌលសង្គមគិច្ចព្រៃស្ពឺបានខ្លាចជាកន្លែងឃុំខ្លួនមនុស្សដែលលាក់បាំងរូបភាពពីប្រជាពលរដ្ឋខាងក្រៅហើយអ្នកចាប់ឃុំនៅទីនោះប្រឈមនឹងហានិភ័យដោយមិនទទួលបានសិទ្ធិការពារផ្លូវច្បាប់ហើយតម្រូវការចាំបាច់ដូចជាអាហារបរិភោគការមើលថែទាំឬព្យាបាលបានគ្រប់គ្រាន់ហើយបើទោះបីជាអ្នកចាប់ឃុំនៅទីនោះឈឺអ្វីក៏ដោយក៏ពួកគាត់បានត្រឹមថ្នាំបញ្ចុះកម្ដៅប៉ារ៉ាសេតាមុលតែប៉ុណ្ណោះខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន